សួស្តីមិត្តភក្តិទាំងគ្នាឥឡូវនេះខ្ញុំចង់ធ្វើការបង្ហាញអំពីប្រភេទកាមេរ៉ាទូរស័ព្ទដៃដែលទូរស័ព្ទដៃមួយនេះគឺ iPhone 6 Plus ហើយមួយនេះវិញគឺ iPhone 7 Plus 64G អ្វីដែលខ្ញុំចង់បង្ហាញពីភាពខុសគ្នាថ្ងៃនេះគឺខ្ញុំឃើញអំពីកាមេរ៉ាបាទខ្ញុំចង់បង្ហាញអំពីកាមេរ៉ាទូរស័ព្ទដៃហ្នឹងនេះគឺតាក់ទងជាមួយនឹង iPhone 6 Plus មួយនេះគឺយើងមើលឃើញថាកាមេរ៉ារបស់វាគឺវាអត់មានវាមានតែនេះ timelapse slow mo video photo square បាទហើយនឹង panel តែចំណែកឯទូរស័ព្ទដៃរបស់iPhone 7វិញនេះគឺវាមានដូចគ្នាចឹងដែរប៉ុន្តែវាថែមមួយទៀតគឺ portrait នេះបាទនេះនេះគឺ portrait ហ្នឹងហើយខ្ញុំបញ្ជាក់បន្តិចថា portrait ហ្នឹងគឺវាពិតជាកាមេរ៉ាដែលល្អគឺការថតរបស់វាបាទគឺខ្ញុំបង្ហាញរូបថតតែម្ដងបាទរូបថតហ្នឹងគឺបាទគាត់ពេលគាត់ថតទៅបាទនេះគឺវាមាន blur នៅពីក្រោយគឺហើយវាមានភាពច្បាស់យើងចង់បញ្ជាក់ថាមិនមែនថា iPhone 7ហើយច្បាស់ជាង iPhone 6 Plus ហ្នឹងទេប៉ុន្តែគាត់ចង់និយាយថាកាមេរ៉ាកន្លែងហ្នឹងគឺវាមានលក្ខណៈចង់បញ្ជាក់បន្តិចថាគឺវាមាន animate នៅពីក្រោយនេះវាជួយ blur ក្រោយនេះអាកាមេរ៉ា portrait ហ្នឹងអញ្ចឹងថ្ងៃនេះខ្ញុំចង់បញ្ជាក់ថាកាមេរ៉ា portrait នៅក្នុង iPhone 7ដែលគាត់បានចេញមកហ្នឹងគឺវាមានលក្ខណៈពិសេសត្រង់ថាពេលយើងថតអញ្ចឹងទៅគឺបាទនេះឃើញវាមាន blur នឹងក្រោយបាទគឺវាជួយ style មួយបាទនេះយើងមើលឃើញច្បាស់នៅខាងមុខគឺ blur ក្រោយដែលជាប្រភេទកាមេរ៉ាដែលវាភ្ជាប់មកជាមួយនឹងទូរស័ព្ទដៃនឹងតែម្ដងបាទដែលយើងមិនបាច់ចាំប្រើប្រភេទកាមេរ៉ាដូចជា360ឬក៏កាមេរ៉ាអីផ្សេងផ្សេងនោះទេអញ្ចឹងគឺកាមេរ៉ាស៊ីនរបស់វាគឺវាមានមកជួបហ្នឹងគឺវាជួយឲ្យយើងថតបានរូបស្អាតចឹងតែម្ដងបាទសូមអរគុណមិត្តភក្តិទាំងអស់គ្នាសូមជួយ Subscribe Channel របស់ខ្ញុំផង